បាទសុំសួស្តីសម្រាប់ព័ត៌មានថ្ងៃនេះដែរគឺមានការរៀបចំបង្ហោះនៅសប្តាហ៍ក្រោយទៅលើការណប Kuiper ដែលជាការផ្ដួចផ្ដើមគំនិតរបស់ក្រុមហ៊ុន Amazon ដោយសប្តាហ៍ថ្ងៃគេមើលឃើញនៅវិធីការផុសឡើងតាមរយៈការប្រើប្រាស់អ៊ីនធឺណិតពីការណបសម្រាប់ការចល័តធ្វើដំណើរមានសកម្មភាពផុសផុលនៅទូទាំងជុំវិញពិភពលោកសប្តាហ៍ថ្ងៃនេះក្រុមហ៊ុន Amazon គឺជាដៃគូប្រជែងដ៏ធំរំភើបរបស់លោក Elon Musk គឺក្រុមហ៊ុន SpaceX ខណៈពេលដែលក្រុមហ៊ុន SpaceX ឈរនៅលើលំដាប់កំពូលគេបំផុតនៃការផ្គត់ផ្គង់ Starlink បណ្ដុំផ្កាយរណបដែលមានការសហការជាមួយអាកាសចរស៊ីវិលជាច្រើនរួមទាំងការផ្ដល់ Wi-Fi សម្រាប់ការហោះហើរក៏ដូចជាការចាប់ដៃគូជាមួយក្រុមហ៊ុនទូរស័ព្ទចល័តដែលមានឈ្មោះថា T-Mobile ទៅនេះ Starlink ក៏មានការធ្វើការសហការជាមួយក្រុមហ៊ុនផ្សេងៗទៀតនៅជុំវិញពិភពលោកដោយរួមមានទាំងការផ្ដល់សេវាផ្កាយរណបនៅក្នុងតំបន់មានសង្គ្រាមទៀតផងហេតុដូច្នេះហើយបានជាក្រុមហ៊ុន Amazon ធ្វើការប្រកួតប្រជែងជាមួយក្រុមហ៊ុន SpaceX ដោយថ្មីនេះក្រុមហ៊ុន Amazon បានប្រកាសថាខ្លួននឹងបាញ់បង្ហោះផ្កាយរណបចំនួន27នៅថ្ងៃទី9ខែមេសាខាងមុខលើគម្រោងការ Kuiper Atlas One ដែលជាផ្នែកមួយនៃគម្រោងមហិច្ឆតាដាក់ពង្រាយប្រព័ន្ធផ្កាយរណបចំនួន3200ចូលទៅក្នុងលំហអវកាសគួរបញ្ជាក់ថាក្រុមហ៊ុន Amazon បានធានាការប្រើប្រាស់បន្ទាប់ពីខ្លួនបានបាញ់បង្ហោះផ្កាយរណបបានចំនួន80រួចមកហើយដើម្បីផ្ដល់ជូននៅអ៊ីនធឺណិតល្បឿនលឿនជាមួយ low latency នៅគ្រប់ទីកន្លែងទាំងអស់នៅជុំវិញពិភពលោកក្រុមហ៊ុន Amazon បន្ថែមទៀតថាការផ្ដល់សេវានេះនឹងចាប់ដើមឡើងនៅចុងឆ្នាំ2025ដោយក្រុមហ៊ុនធ្វើការបង្ហោះជាមួយអនុភាព Atlas V Rocket ដែលមានចំនួន6នៃ Massive Booster Engine សូមអរគុណបាទសម្រាប់ព័ត៌មាននេះវិញគឺថាក្រុមហ៊ុន Snapdragon ទើបតែបានប្រកាសចេញនៅបន្ទះ chip ថ្មី model Snapdragon 8S Gen 4ជំនួសឲ្យ Snapdragon 8S Gen 3ដែលមានការអភិវឌ្ឍបន្ថែមទៅលើ CPU និង GPU ទន្ទឹមនេះបច្ចេកវិទ្យា AI ត្រូវបានផ្សារភ្ជាប់ទៅនឹងបន្ទះ chip ថ្មីនេះដែលផលិតឡើងដោយក្រុមហ៊ុន TSMC ទំហំ4 nanometer ផ្ដោតសំខាន់ទៅលើការលេងហ្គេមនិងបច្ចេកវិទ្យាថ្មីដែលរួមមានទាំង Wi-Fi 7 និង Bluetooth 6បន្ទះ chip ថ្មីដែលផលិតឡើងដោយក្រុមហ៊ុន Qualcomm មានឈ្មោះថា Snapdragon 8S Gen 4នេះមានប្រសិទ្ធភាពទៅលើការប្រើប្រាស់ CPU កើនឡើងចំនួន 31% និងទៅលើ GPU មានចំនួន 49% នេះបើប្រៀបធៀបទៅនឹងបន្ទះ chip ជំនាន់មុនដែលមានឈ្មោះថា Snapdragon 8S Gen 3រហូតមកដល់ពេលនេះមិនទាន់មានព័ត៌មានផ្លូវការណាថាទូរស័ព្ទដំបូងដែលអាចនឹងប្រើប្រាស់បន្ទះ chip Snapdragon 8S Gen 4នៅឡើយទេទោះជាយ៉ាងណាក៏ដោយគេរំពឹងថាក្រុមហ៊ុន Xiaomi និងក្រុមហ៊ុន OnePlus អាចជាដៃគូដំបូងដែលនឹងត្រូវប្រើប្រាស់បន្ទះ chip ថ្មីរបស់ក្រុមហ៊ុន Qualcomm នេះសូមអរគុណ